ជំរាបសួរពុកម៉ែបងប្អូនបាទស្ពៃនៅលើក្រេមកដល់ទៀតហើយឥឡូវដល់ពេលកាត់ស្ពៃយកទៅជ្រក់អានេះស្ពៃជ្រក់បាទបងប្អូនដែលដាំនៅលើក្រេស្ពៃជ្រក់ដល់ពេលវេលាវាត្រូវបេះយកទៅជ្រក់មកដើមចង់កន្លះគីឡូប្រើតែជីអាចគោឯងអត់មានប្រើជីគីមីទេស្ពៃធម្មជាតិនេះខ្ញុំកាត់ឲ្យមើលមកដើមចង់កន្លះគីឡូមួយឯង កាត់ម្នេះឯងត្រួរួចណាបើឲ្យយាយម៉ាប់មកជួយកាត់ស្ពៃដាំនៅលើក្រេនេះវាងាយស្រួលធ្វើការពេលវេលាដែលយើងមកកាត់ស្ពៃឬដាក់ជីជ្រោយដីវាអត់ឈឺចង្កេះហ่ะយើងឈរកាត់យើងចូលធ្វើការនៅកន្លែងបែងអីរោងបន្លែយើងហ្នឹងវាអត់ពិបាកឈឺចង្កេះទេព្រោះអីយើងធ្វើក្រេខ្ពស់មកត្រឹមចង្កេះហើយ បើយើងដាំនៅក្នុងដីវាពិបាកឈឺចង្កេះហ่ะដល់ពេលយើងធ្វើក្រេមកអត់ពិបាកឈឺចង្កេះទេយើងឈោបេះឈោកាត់ស្រួលរំភើយនោះអត់មានពិបាកទេហើយម្យ៉ាងទៀតសម្រាប់ដីបងប្អូនដែលមានទឹកចំនួនលិចដាំអុយក៏អត់កើតទេអត់បានហូបទេយើងមានវិធីចែកទេសយកក្រេធ្វើក្រេមកដាំបន្លែ វិធីងាយស្រួលបំផុតដោយកែច្នៃបងប្អូនណាដែលមានដីលិចទឹកឬដីដែលថាមានតែដីក្រួសដាំមិនកើតយើងអាចធ្វើក្រេបានធ្វើក្រេធ្វើឲ្យខ្ពស់មកយើងដាំបានបើចាស់ពីដើមគាត់ធ្វើក្រេ។